Goodbye, name of deep way. The love with Thai Muay that pop by the day picture of 19 in this. ខ្ញុំមិនបានតាំងខ្លួនតំណាងអ្វីមួយនោះឡើយពួកខ្ញុំដឹងថាសមត្ថភាពរបស់ខ្ញុំនៅមានកម្រិត And this song for all my the fuck effect MC And who talk shit about me គាត់អត់ជាភ័យរមើកំណាប់ដកស្រង់ពីគេយកមកសរសេរជាលោកប្រមាថប្រមោះមិនដឹងជាស្អីគាត់ទេពេលដែលគាត់ deal គេសំដីគាត់បានដល់កដល់ពេលដែលគេតដៃគាត់ថាមនុស្សគេមិនល្អ Rap បាត់ប្របោចទៅស្ដាប់ទៅមួយយ៉ាងដែរមានតន្តែមានទាំងស្គមមានទាំងលំបាំងហើយនិងតប៉ែពីវពីវស្ដាប់រឿងកំផែងមកនេះសំដាប់ដើម្បីអីអុយឡើយណាជុំកសសាអ្នកស្ដោះទឹកមកទៅដល់លើដៃហិលិតមកវិញមិនថាទៅមួយជីវិតឬពីរជីវិតបានហើយអញ្ចឹងចាញ់អញ្ចឹងចាញ់មួយពីរបីជីអីក៏កលួងមែនឡូចាំហើយបានថាគាត់តែចូលផកឲ្យឡើងមកវិញមួយទឹកឡើងស្អាតតែឯងដោះសាប៊ូលាបម្សៅពាក់ខោឲ្យឡើងស្អាតបានចាំផ្សេងទៀតគ្នាមកឡើងច្រើនអ្នកដល់ល្បីតែពីរអ្នកប្រមាណអ្នកទៀតវាដេកស្រាលខ្ញុំអត់ច្រឡំឲ្យមើលមិនដាច់ថាលោកដូចជី Dragon អានឲ្យអាធំខ្លាំងណាស់លោកបញ្ញវ័នគូក្រឹមគំរូបញ្ញវ័នគេសរសេរល្អហូហែប្លែកតែបញ្ញវ័នឯងសរសេរតែពាក្យជេរម៉ាគេមកធ្វើអីទាំងបងទាំងវាយចុះពាក្យម៉ៃទទួលទេចេញឲ្យឆ្ងាយចេញឲ្យឆ្ងាយ go away សុខសុខអត់មានបាយស្រាប់ទេទៅតាមខ្លួនឯងទៅខ្ញុំសុំទោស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 ព្រោះខ្ញុំនៅម្នាក់ឯងអត់មានអាចអាចែមទេណាមួយខ្ញុំក៏លោស្រាខ្ញុំមិនហ៊ាននឹងបងទេខ្ញុំសុំមករស់តែបងមិនឲ្យរស់បងឲ្យខ្ញុំធ្វើអីខ្ញុំសួរថាខ្ញុំខកអីខ្ញុំធ្វើអីពួកបងឯងជិះមុនខ្ញុំធ្វើកម្មអីបានជួបពីពួកកាត់ស្រែតែព្រះបញ្ជូនខ្ញុំមកដើម្បីបំភ្លឺបងឯងតាំងពីដំបូងដល់ពេលនេះខ្ញុំមិនដាច់ចង់បំពានណាតែបើមានគេចូលមកជិះក្រុមចង់ក្រុមតែខ្ញុំច្រឡំធំហើយអាវ៉ាចង់ឡើងទៅលើឲ្យលឿនចង់ខ្ចីចំណាខ្ញុំប្រាសិនមែនទេចង់បានចំណាប់អារម្មណ៍ perfect តែមានផ្លូវផ្សេងទេ Yes I am a fucking dirty DOG your motherfucking scuzzy don't mess with me come here suck my ខ្ញុំសូមអរគុណដល់អ្នកគាំទ្រទាំងអស់ដែលតែងតែ stay with me deep way forever នោះពីតែតែគេមិនដឹងសកម្មភាពនៅក្រៅឆាកទាំងចរិតនិងបុគ្គលិកលក្ខណៈគ្រប់គ្នាគឺវិញតម្លៃតាមបទចម្រៀងនិងអត្ថន័យដែលគេសរសេរគេចង់កន្លែងយ៉ាងណាពួកអ្នកមានថ្ងៃបានយល់នោះទេខ្ញុំនៅចាំបានថាប្រហែលជាមួយឆ្នាំមុនមានក្មេងប្រុស2នាក់បាននិយាយមកកាន់ខ្ញុំថាបងខ្ញុំត្រូវល្បីផុតគេបែរឯងមកចេញយីកែងជើងអីណាសាំហ្មងណាមិនចឹងសំឡាញ់មិនចឹងសំឡាញ់ខ្ញុំរីអត់យល់ប្រហែលអត់ទៅមានការងារច្រើនបានជាសំឡាញ់ខ្ញុំខ្ញុំមកឈរទីសាសេរីហេតុអីមិនប្រកប្រគល់ប្រជែងនឹងដេកចាំតែច្រើនណាស់ចង់លុបបំបាត់លោកខ្ញុំមែនឬមិនមែនឲ្យខ្ញុំធ្វើតាមទៅប្រុសខ្ញុំធ្វើជាបរិមាទេមិនកាត់តែដឹងសំឡាញ់ឡើងជ្រៀងអត់មានមួយទឹកសតផងណាហើយណាមួយខ្ញុំមែនអ៊ីនឆៃណាតែឆៃណាគឺមហាសេដ្ឋកិច្ចសំឡាញ់ហើយខ្ញុំក៏ដឹងថាឯងមិនមែនជាទេវតាមកឯងនេះស្វាប្រកេថាទេវតាពីណាគេជឿកំពុងលំអែពីដីមានអីគេជូតតើចង់ឲ្យជាចាប់ធ្វើអីគ្នាលលលេងតើទៅទៅតែកែទៅគឺបបណា What the fuck ឯតឡាំស្ដាប់មិនបានឯរ៉េបថាម៉េចយ៉ាងតែដេញតែលេសទៅណាឲ្យកុំមកលេងជាមួយនឹងបងបងឯងមានពេលតែកុំមិនដាច់ចេញទៅអបង What the fuck